ដើម7ខ្ញុំដាំ3 4ឆ្នាំឥឡូវចាប់ដើមផ្លែបងប្អូនក៏មិនតែដីប្រពន្ធខ្ញុំថ្ងៃហ្នឹងសម្រេចចិត្តថាដើម7ហ្នឹងពួកខ្ញុំហ្នឹងអត់ទុកឲ្យវាហ្នឹងដើមខ្ពស់ទៅទៀតទេបងប្អូនហើយយើងទាំងពីរនាក់ហ្នឹងសម្រេចចិត្តថាមកកាត់មែកវាចេញដោយសារតែដីនៅផ្ទះខ្ញុំហ្នឹងតូចពីមុនមកខ្ញុំដាំហ្នឹងដើម្បីទុកដើម7ហ្នឹងយើងបេះត្រួយញ៉ាំទេដល់ពេលមួយថ្ងៃទៅមួយថ្ងៃចេះតែមិនបានលះដើមវាកាន់តែលូតខ្ពស់ទៅហើយចិត្តដបូលទៀតដូច្នេះហើយយើងទាំងពីរនាក់ហ្នឹងសម្រេចចិត្តថាមកកាត់លះមែកវាចេញដើម្បីឲ្យលះត្រួយញ៉ាំណាចាហើយបងប្អូនដោយសារតែនៅនេះដើមឈើឲ្យតែយើងទុកឲ្យយូរទៅដើមវាកាន់តែធំណាយើងជួលគេមកកាត់អីបងប្អូនគឺចំណាយលុយច្រើនណាស់វាអាចទៅដល់1000ណាបងប្អូនហើយយើងមិនងាយកាត់ទេបងប្អូនតើតែយើងព្យាយាមកាត់ខ្លួនឯងអញ្ចឹងទៅដើមតូចអញ្ចឹងវាងាយស្រួលកុំឲ្យប៉ះពាល់ខូចផ្ទះយើង